ខ្ញុំបាទមៃកមកឬក៏សំអល់មកក៏សូមគោរពបងប្អូនដែលជាសាប់រស្សជឿនទាំងអស់សូមជម្រាបជាដំណឹងថ្ងៃនេះក្នុង channel របស់ខ្ញុំ YouTube នេះអឺតាមពីដើមឡើយខ្ញុំគ្រាន់តែថតបទពិសោធន៍ជាមួយជីវិតរបស់ខ្ញុំដែលតស៊ូដើម្បីចែករំលែកបទពិសោធន៍ អរងបងប្អូនទាំងអគិរាមានការតស៊ូនឹងជីវិតប្រចាំថ្ងៃប៉ុន្តែដល់បើប្រទះឃើញថាឆាណែលបងទូចបងតបងមុតនិងគេបានលះបង់នៅពេលលានិងធ្វើអំណោយផ្ទល់ខ្លួនពីកប៉ៅខ្លួនអ៊ីចឹងទៅក៏មានការចាប់អារម្មណ៍ក៏ខ្ញុំមិនមែនជាអ្នកណាទេគឺជាអ្នកគ្រប់គ្រងពួកគាត់ហើយក៏សូមគោរពដល់សប្បុរសជនទាំងអស់ បងប្អូនទាំងអស់ចង់បរិជ្ញាធ្វើជាអํานោយជាធ្វើជាទៀនចឹងណាធម៌ទៀនទៅដល់អ្នកក្រីក្រចាស់ជរាគ្មានទីពឹងក៏សូមទំអ្នកតំណងទៅពួកគាត់ខ្ញុំនឹងបដាក់ Facebook ពួកគាត់រាល់រលគ្នាដូចជាបងបុត្រពុទ្ធពុទុវិញហ្នឹងបងប្អូនអាចតំណអ្នកតំណងទៅគាត់ផ្ទាល់ហើយខ្ញុំគឺជាអ្នក ធ្វើទានទេហ្នឹងហើយមិនមែនជាអ្នកទៅទទួលលុយទេគឺបងប្អូនអាចញាល់ទៅគាត់ផ្ទាល់ក៏ប៉ុន្តែបងប្អូនទាំងអស់គ្នាអាចតែអ្នកទំនោរខ្ញុំសាក់សួរខ្ញុំថាធ្វើរបៀបម៉េចទៅអាចទៅដល់ដៃគាត់ទៅអាចទៅទួងនៅវីដេអូបានមើលដោយខ្ញុំអញ្ចឹងអញ្ចឹងមានដំណឹងប្រហែលប៉ុណ្្នឹងឲ្យបងប្អូនមើលវីដេអូខាងក្រោយនោះទៅគឺថាមានព័ត៌មានគ្រប់គ្រាន់ហើយក៏សូម ត្រេអអអរណមោទនៈទាំងអស់គ្នាបានបនស្វាស្វើគ្នាគឺជាមួយផ្នែកទៀតនៅចុងវីដេអូខ្ញុំប្រឹងប្រែងដើម្បីចែករំលែកទៅដល់អ្នកទាំងអស់គ្នាឲ្យបានជ្រាបជាដំណឹងឲ្យមានរវត់មានសុភមហើយនឹងមានពូទូចដែលកំពុងធ្វើចែកចាយនឹងជួយទៅដល់អ្នកក្រីក្រហើយនឹង អាចទទួលនៅអំណោយទៅឧបត្ថម្ភពីខ្មែរយើងនៅនៅបរទេសដែលជាជនសពរស់ហ្នឹងដែលគាត់ចង់បើយើងនិយាយទៅគឺគាត់គាត់ធ្វើដោយខ្លួនឯងទេដំងងហើយគាត់ធ្វើវីដេអូដើម្បីចែករំលែកជីវិតពិតរបស់គាត់ហើយចឹងទៅក៏សពរស់ជនឃើញចឹងនឹងឈ្មោះពុវុតគឺ Channel របស់គាត់ហើយក៏ឲ្យពួកគាត់ធ្វើទៅ តែពូកួតគឺរៀនពីគ្រូតមួយហើយក៏អញ្ចឹងទៅក៏បងរៀនបន្តគ្នាទៅហើយក៏ឥឡូវហ្នឹងគឺមានសកម្មភាពនិពុតពុតហ្នឹងសមាគមសុភិភពព្រន្តែមិនដឹងទៅដាក់ម៉េចពុតញឹមហៅពុតកែនេះបងធៀបហាយក៏ចូលរួមជួយក្នុងសកម្មភាពចាយចាយនៅអំណោយដែលឧបត្ថម្ភដោយសពរោះជននៅប្រទេសក្រៅនេះបងទូចនៅឯព្រះវិហារនោះដែលមានប្រវត្តិយ៉ាងគំសត់ ញោមនឹងរៀបរាប់ប្រវត្តិពីប្អូនតូចដែលបានទទួលសិភាពពីប្អូនតូចឲ្យរងចាំទស្សនានឹងឯងអំពីប្រវត្តិដ៏សង្ខេបហើយនេះប្អូនវត្តហើយនឹងសុភាពបានយកអំណោយទៅជូនលោកជ័យលោកលៀសហើយនេះប្អូនវត្តបានទៅនៅព្រះនៅទៅខាងកោះធំឯនោះជាមួយប្អូនតូចចែកអំណោយដូចគ្នាហើយនេះគឺនៅសកម្មភាព អ្នកទាំង3នៅតែខ្មៅជួបជុំគ្នាហើយខាងនេះគឺសកម្មភាពបូនទូចនៅខាងនោះគឺយើងមានចរន្តផ្នែកដែលត្រូវធ្វើនឹងគឺនៅខេតផ្សេងផ្សេងគ្នាហើយនេះបងបួនយកទៅឲ្យបងស្រីដែលលោកនំបច្ចុកទូចណាគាត់ទូចមែនតើទូចណាគឺរែកនំបច្ចុកជិត30ឆ្នាំគឺអស់ចាស់ហើយក៏បានពិសារបរោះជនបូនទូចហ្នឹងឯងបងសំទោសបងបួនក៏យកទៅចែក ជូនដល់គាត់អញ្ចឹងទៅហើយសកម្មភាពផ្សេងផ្សេងក៏បងប្អូននរអសូមជួយគ្រប់ត្រដល់ពួកគាត់ផងគឺពួកគាត់មានចិត្តល្អជួយខ្មែរដូចគ្នាណាហ្នឹងហើយហើយក៏សូមថ្លែងអំណរគុណដល់បងប្អូនដែលជាសពរបស់ជននៅក្រៅប្រទេសដែលបានជួយគ្រប់ត្រនិងជួយផ្ដល់ជាអំណោយឬឧបត្ថម្ភ ជាគតិធម្មទានក្តីជាអํานวยក្តីឧបធមដល់អ្នកចាស់ជូរីគ្មានទីពឹងហើយនឹងជន់ដល់ក្រីក្របំផុតដែលខំព្យាយាមហើយនៅម្ល៉ាំដូចជាប្អូនលោកនំបច្កប់អញ្ចឹងគឺថាឲ្យរទេសគាត់មួយទៅគឺថារួចស្ sạch ឬគាត់ប្រឹងដោយខ្លួនឯងអញ្ចឹងសូមថ្លែងអំណរគុណដល់ក្រៃលែងចំពោះសប្បុរសជនទាំងអស់ របស់អាចយ៉ាងធ្វើនៅធម្មទៀនឬក៏ធ្វើទៀនគឺត្នាក់ត្នងដូចវីដេអូខាងមុខអញ្ចឹងអញ្ចឹងខ្ញុំបាទไมค์មកឬក៏សំអមមកក៏សូមគោរពលាសូមអរបាទសក្តិសុខសណុកកាយសบายចិត្តមានកំណត់ល្អហើយនឹងជួបនៅតែបព៌សួស្ដីມັນមានអ្វីមកបៀតបៀនសូមអនុមោទនាអញ្ចឹងជម្រាបលាហើយជួបគ្នាស្ងាយវីដេអូជាបន្តបន្តទៀតបាយបាយ